បាទទីដឹងហើយថាសប្តាហ៍នេះប្រជាពលរដ្ឋលោកបានផលិតស្រូវចំរដូវប្រាំងនេះគឺចិត្តចប់ហើយអញ្ចឹងយើងត្រូវដល់ទុនទៅដល់សិនកាន់ស្រូវដើម្បីលោកយកទៅទិញស្រូវវិជាកសិករអញ្ចឹងយើងជួយដល់ប្រយោជន៍ដល់កសិករហើយបើគ្មានទុនទៅវិញតើសិនកាន់ស្រូវពុំមានលទ្ធភាពនឹងប្រមូលទិញទេហើយស្រូវយើងហូរទៅក្រៅនេះជាការទប់ស្កាត់មួយហើយការជួយដល់ប្រយោជន៍ដល់វិជាកសិករផងជួយដល់ប្រទេសកម្ពុជាយើងផងដែលត្រូវចាំបាច់ប្រមូលស្រូវឲ្យបានជាអតិបរមាសម្រាប់ការនាំចេញនៅហើយឲ្យបានកោតដៅឆ្នាំ2015ដូចយើងបានជំរាបចឹងហើយយើងនាំកោចេញមកខែ7នេះ30,000តោននឹងពីខែ1ដល់ខែ7យើងបាននាំចេញ21,000តោនចាស់សរុបណាលេខមូលចឹងហើយយើងនៅបន្តទៀតនឹង6ខែ5ខែទៅទៀតហ្នឹងគឺយើងអាចរំពឹងថាបានផលិតអង្ករនាំចេញផ្លូវការគឺអាចដល់ទៅ350,000តោននេះបើសិនពុំមានបញ្ហាគ្រោះមហន្តរាយឬក៏បាតុភិបផ្សេងផ្សេងទៀតជាពិសេសមានគ្មានស្ថិរភាពនយោបាយណាបើប្រជាកសិករយើងនៅទុកទុកចិត្តខំតែប្រឹងធ្វើការមិនខ្វល់បញ្ហាដូចខាងស្វ័យរៀងលើកមិញនេះណាគឺអត់មានតាក់ទងរឿងនយោបាយទៅគិតតែធ្វើការបំរើណាកាពះខ្លួនឯងគ្រោះសាខ្លួនឯងចិនអានឹងឲ្យយើងអាចទៅដល់ឈានបានសម្រេចក្នុងរង្វង់350,000តោនផ្លូវការហើយយើងត្រូវបូកបន្ថែមអាក្រៅផ្លូវការណាដែលយើងគ្រប់គ្រងបានប្រហែលជាផលនេះទៀតហើយ300,000តោនដូចទៀតពីព្រោះសហរដ្ឋអាមេរិកបានថ្លែងថាឆ្នាំទៅនេះខាងរបាយការណ៍របស់ USDA អាមេរិកខាងដែលប៉ាតម៉ង់អាយុជឿហ្នឹងគេថាយើងនាំកោចេញដល់800,000តោនទៅហើយទាំងផ្លូវការទាំងក្រៅផ្លូវការអញ្ចឹងយើងធ្វើម៉េចឲ្យបាន1,000,000តោនគឺអាចទៅបាននៅពេលដែលយើងមានស្ថិរភាពហើយយើងបានជ្រាបហើយគឺយើងខ្វះម៉ាស៊ីនកិនត្រូវខ្វះរោងម៉ាស៊ីនដែលទំនើបបើមិនជាយើងមានស្ថិរភាពនយោបាយល្អណាវិញយកគិនពីក្រៅគេមកធ្វើហើយគេមកដាក់ម៉ាស៊ីនយើងដូចនៅតប់ថ្ងៃនេះយើងមានមកពីឥណ្ឌាម៉ាស៊ីនធំមួយនៅមន្ទីរមានជ័យហើយមានកូរ៉េនៅពនិតព្រះហើយនឹងមានក្រុមហ៊ុនជិមជ័យនៅតាកែវនៅព្រៃវិញក៏មានដែរប៉ុន្តែសួរថាគេមកទេបើមិនយើងមិនទាន់ច្បាស់អញ្ចឹងយើងសង្ឃឹមថាក្រោយពេលខ្យល់ព្យុះពេលភ្លៀងទៅពេកស្រះល្អចឹងហើយអាចបន្តបងប្អូនយើងបានបន្តទៀតបានហើយយើងសង្ឃឹមតាមសិនកិនស្រូវនឹងរួមគ្នាជាមួយធនាគារអវជនបត់តាមលើកស្ទួយគម្រោងត្រួតត្រងវិស័យកសិកម្មការកែច្នៃអង្ករនាំចេញជាទៅដល់យើងចង់សង្ឃឹមបានដូច្នេះយើងជួយដល់ប្រយោជន៍ដល់ប្រជាកសិករយើងជានិច្ចបាទនេះជាគេថាជាប្រសាសន៍លើកឡើងរបស់អាយដាមសុនកថាដែលអាយដាមគឺជាប្រធានអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទដែលបានលើកឡើងឃើញថារយៈពេល7ខែនៃឆ្នាំ2013មកនេះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នារបស់កាលពីក្នុងឆ្នាំ2013កន្លងទៅឃើញថាការនាំអង្ករចេញរបស់កម្ពុជាយើងឃើញថាមានការកើនឡើងដែលជាអត្ថប្រយោជន៍មួយសម្រាប់កម្ពុជាយើងផងដែរហើយថាជាគេថាគេឈ្មោះមួយក្នុងការនាំអង្ករចេញទៅក្រៅប្រទេសហើយបើតាមទិសដៅរបស់រដ្ឋាភិបាលកម្ពុជាគឺគេថានៅក្នុងឆ្នាំ2015ខាងមុខ
បាទគឺថាការនាំអង្ករចេញឲ្យបាន1លានតោនបាទគឺថាបាន1លានតោននៅក្នុងឆ្នាំ2015ហើយប្រជាពលរដ្ឋកសិករយើងក៏បានខិតខំប្រឹងប្រែងយ៉ាងមែនទែនក្នុងការបង្កបង្កើនផលទាំងរដូវវស្សានិងរដូវប្រាំងផងដែរធ្វើយ៉ាងណាដើម្បីឲ្យកំណើននៃផលស្រូវក្នុងប្រទេសកម្ពុជាយើងបានទទួលបានកាន់តែច្រើនឡើងច្រើនឡើងបាទអរគុណប្រិយមិត្តទស្សនិកជនជាទីមេត្រីបានទទួលជ្រាបនៅព័ត៌មានសំខាន់សំខាន់ជាច្រើនទៀតហើយនៅក្នុងវគ្គទី2នៃការផ្សាយបន្តព័ត៌មានពេលរះបាននៅវគ្គទី3និងវគ្គទី4បាទពីកម្មវិធីយើងខ្ញុំនឹងជម្រាបជូននៅព័ត៌មានសំខាន់សំខាន់ជម្រាបជូនជាបន្តទៅទៀតផងដែរក៏ប៉ុន្តែសម្រាប់ពេលនេះបាទក៏សូមអនុញ្ញាតសម្រាប់ផ្លេតសិនបាទ